ជាតិនេះតាមមិនចោះស្គមសខាមិនចោះចាញ់ប្រជាពលរដ្ឋនៅរាជធានីភ្នំពេញប្រហែលជាមិនអាចដូរនៅបានសុខទេអញ្ចឹងពួកយើងនៅតែបន្តតវ៉ាឬត្រាណាលោកកឹមសខាចោះចាញ់ឬមួយក៏លោកកឹមសខាប្រោអីរយ៉ាបាត់ឬការនេះពណ៌ឬការញុយញងតែព្រោះឲ្យបែកបាក់សាមគ្គីភាពជាតិផ្ទៃក្នុងយើងនេះបាទ
ចាក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្ញុំត្រូវការសន្តិភាពសុខសេរីភាពរាល់ថ្ងៃនេះខ្ញុំមិនត្រូវការការញុះញង់មិនត្រូវការលោកកឹមសុខាដើរញុះញង់គ្រប់ពេលគ្រប់វេលាដើម្បីធ្វើអសន្តិសុខដល់សង្គមជាតិពួកខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋព្រមទាំងបងប្អូនមិនថាចាស់ថាក្មេងខ្ញុំរស់នៅសប្តាហ៍នេះខ្ញុំបានសន្តិភាពប៉ុណ្ណេះរស់រៀនបានប៉ុណ្ណេះគឺខ្ញុំសប្បាយចិត្តនឹងទទួលយកអ្វីដែលនឹងមានហើយក
ចាសកន្លងមកអើយពួកខ្ញុំយល់ថាការដែលលោកកឹមសុខាញញងយងប្រជាពលរដ្ឋឲ្យស្អប់គ្នាលៀបពណ៌ឲ្យគ្នាធ្វើឲ្យបាត់បង់នៅការសិទ្ធិសេរីភាពនៅក្នុងសង្គមក៏ដូចជាបំផាក់ទឹកចិត្តប្រជាពលរដ្ឋទាំងអស់ដែលត្រូវការសន្តិភាពដែលត្រូវការសេរីភាពត្រូវការការអភិវឌ្ឍក៏មិនតែចំណាយគាត់វិញមិនបានធ្វើអីហើយបែរជាមកបង្កចលាចលធ្វើឲ្យប្រជាពលរដ្ឋទាំងអស់មានការភ័យខ្លាចមិនថាចាស់មិនថាក្មេងដូច្នេះពួកខ្ញុំមិ
ដែលគាត់ធ្វើឲ្យលៀបធ្វើឲ្យគ្នាទៅវិញទៅមកធ្វើឲ្យខ្មែរនិងខ្មែរស្អប់គ្នាបែងចែកជាងគ្នាសោកបែកយ៉ាងពួកខ្ញុំជាប្រជាពលរដ្ឋមានឆន្ទៈក៏មានទឹកចិត្តក្នុងការសង្ការពារសន្តិភាពការពារសុខសេរីភាពហើយមកដោយទឹកចិត្តពិតប្រាកដដែលផុសចេញពីការឲ្យបីដងរាល់ដែលការធ្វើគឺមិនបានពេញចិត្តប្រជាពលរដ្ឋទាំងអស់ទាំងស្រុងទេក៏ប៉ុន្តែអ្វីដែលមានពីបាតដៃទៅទេរហូតដល់ពេលនេះគឺពួកខ្ញុំអាចទទួលយកប
อบใบยางอย่างนี้มาเจ็ดมามาเจ็ดสมาเจ็ดมาหมดอามีเนี่ยอามีเนี่ยบัดอัดได้อัดได้คืนช่วยถึงอ่ะหุ่นบ้องเราหุ่นอ๋อเราหุ่นเราบัดบัดបងកុំឲ្យតែគេធ្វើអីទេនិយាយសម្លេងនឹងបោកគេទាំងអស់អត់ធ្វើទាំងអស់សឹកពិសេសហើយសូមជំរាបថាបើតាមប្រសាសន៍របស់គាត់គឺថានេះមិនមែនជាការសម្ដែងទៅវិញនោះទេគឺជាការមកសមាជិកដោយខ្លួនឯងបន្ទាប់ពីឃើញថាអនុគមសខាកន្លងមកគាត់បានប្រព្រឹត្តនៅទង្វើមួយចំនួនដែលធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់ប្រជាពលរដ្ឋជាពិសេសគឺនៅក្នុងគណៈបកសង្គ្រោះជាតិតតែម្ដងដែលក្នុងនោះមានអាយដាមសាមរស៊ីដែលគាត់ជាប្រធានគណៈបកសង្គ្រោះជាតិកន្លងមកធ្វើការរីកគុណទៅលើប្រព័ន្ធអប់រំដែលធ្វើឲ្យប្រជាពលរដ្ឋមានការថ្នាំងថ្នាជាតិជាខ្លាំងបងប្អូនប្រជាពលរដ្ឋតាមជាចុងក្រោយថាប្រសិនបើអាយដាមកំសខាអនុប្រធានសភាក៏ដូចជាអនុប្រធានគណៈបកសង្គ្រោះជាតិមិនចោះចេញពីតំណែងពីអនុប្រធានសភាជាតិនោះទេពួកគេនឹងបន្តធ្វើការតបារហូតតែម្ដងហើយអសរណិតនៅមិនទាន់បានទទួលបានប្រតិកម្មណាមួយពីអាដាមកំសខានៅឡើយទេមកដល់ម៉ោងនេះ